បាទហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំនិយាយពីការដំឡើង extension អឺមួយនៅក្នុង Chrome តាក់ទងនឹងការយក cookie អញ្ចឹងជំហានដំបូងយើងបើក Chrome បើក tab មួយមកយើងវាយពាក្យថា get cookie បាទអញ្ចឹងខ្ញុំចុចនៅខាងលើ cookie មានច្រើនប៉ុន្តែខ្ញុំត្រឡប់ខ្ញុំប្រើមួយនេះហើយ link ហ្នឹងចាំខ្ញុំដាក់ភ្ជាប់ជាមួយនឹងវីដេអូហើយបន្ទាប់មកយើងចុចពាក្យ add to Chrome មកបន្ទាប់មកចុចពាក្យ add extension អញ្ចឹងនៅពេលដែលយើងតម្លើងហើយកន្លែងនេះយើងអាចខ្វែងចោលបានហើយកន្លែងនេះយើងចុចវាមួយមកដើម្បីទៅ pin វាបាទចុចលើ pin ហ្នឹងមកបញ្ចូលហ្នឹងអញ្ចឹងវានឹងជាប់នៅខាងលើខាងក្រៅនេះហើយអញ្ចឹងរបៀបយក cookie ឧទាហរណ៍ថាយើង download TikTok អញ្ចឹងយើងត្រូវមាន account មួយ login TikTok ឲ្យហើយហើយបន្ទាប់មកយើងចុចពាក្យអឺចុចកន្លែង icon cookie ហ្នឹងយើងយកពាក្យ copy ក្នុងករណីយើង download YouTube ក៏យើងត្រូវ login YouTube ដែរបាទនេះត្រូវ login បែបហ្នឹងហើយយើងចុចពាក្យ copy cookie អញ្ចឹងតាក់ទងនឹង Instagram ហើយនិង Facebook គឺដូចគ្នាយើងត្រូវ login បាន cookie នឹងដើរហើយនៅពេលដែលយើងចុចពាក្យ copy ហើយគឺយើងយកមកដាក់ក្នុង tool យើងមកមានពាក្យមាន text file មួយឈ្មោះថា cookie អញ្ចឹងយើងយកមកដាក់នៅក្នុងហ្នឹងមកបាទនេះតែប៉ុណ្្នឹងទៅវាជាប់ cookie ហ្នឹងហើយអញ្ចឹងរបៀបអឺយក cookie និងដាក់ cookie គឺមានតែប៉ុណ្្នឹងទេ។